ខ្ញុំបាទណាតសុភាពសូមជម្រាបសួរលោកអ្នកនាងដែលកំពុងស្ដាប់កម្មវិធីព័ត៌មានពេលល្ងាចរបស់ VOD ជាទីមេត្រី មេតិការព័ត៌មានសំខាន់សំខាន់សម្រាប់ថ្ងៃពុធទី7ខែមិថុនាឆ្នាំ2017នេះរួមមានគណៈបកកណ្ដាលអំណាចស្នើសុំរាប់សន្លឹកឆ្នោតឡើងវិញជាលើកដំបូង លោកកឹមសុខាថាបកកណ្ដាលអំណាចបំភ្លៃការពិតជុំវិញកញ្ចប់ថវិកា 500,000 ដុល្លារ រួមទាំងព័ត៌មានសំខាន់ៗមួយចំនួនទៀតដែលនឹងជម្រាបជូនលោកអ្នកនាងស្ដាប់ជាបន្តបន្ទាប់ លំដាប់តទៅនេះខ្ញុំសូមជូនព័ត៌មានពិស្ដា បន្ទាប់ពីការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់កាលពីចុងសប្ដាហ៍កន្លងមកនេះកោជបបានប្រកាសកាលពីថ្ងៃម្សិលមិញថាខ្លួនទទួលបានបណ្ដឹងសរុប 71 បណ្ដឹងពីគណៈបកនយោបាយធំធំពីរដោយថាបកកណ្ដាលនាំមកលើបណ្ដឹងស្នើសុំរាប់សន្លឹកឆ្នោតឡើងវិញគណៈបកប្រឆាំងនាំមកលើបណ្ដឹងឲ្យដាក់ពិន័យលើអ្នកប្រព្រឹត្តបទល្មើសនិងច្បាប់បោះឆ្នោតលោកពេជ្រចម្រុងរាយការណ៍ ជាលើកដំបូងហើយដែលគណៈបកកណ្ដាលអំណាចស្នើសុំរាប់សន្លឹកឆ្នោតឡើងវិញក្នុងឃុំសង្កាត់មួយចំនួននៅខ្លួនចាញ់ចាប់តាំងពីកម្ពុជារៀបចំការបោះឆ្នោតដោយខ្លួនឯងយោងតាមសេចក្តីប្រកាសព័ត៌មានចេញផ្សាយនៅថ្ងៃពុធនេះឲ្យដឹងថាគិតត្រឹមម៉ោង 7 ព្រឹកថ្ងៃទី 6 មិថុនាឆ្នាំ 2017 គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានទទួលដោះស្រាយបណ្ដឹងចំនួន 61 ក្នុងនោះ 20% បណ្ដឹងប្តឹងសុំរាប់សន្លឹកឆ
ក្នុងនោះ18បណ្ដឹងជារបស់គណៈបកប្រជាជនដែលប្តឹងសុំរាប់សន្លឹកឆ្នោតឡើងវិញតាមការិយាល័យមួយចំនួនដូចជាក្នុងខេត្តបាត់ដំបងមាន15ការិយាល័យភ្នំពេញមាន9ការិយាល័យនិងកំពង់ធំមាន7ការិយាល័យ ចំណែកគណៈបកសង្គ្រោះជាតិក៏ប្តឹងសុំរាប់សន្លឹកឆ្នោតឡើងវិញដែរតាមការិយាល័យសរុបចំនួន16ដូចជាក្នុងខេត្តស្ទឹងត្រែងកោះកុងសៀមរាបតាកែវនិងរាជធានីភ្នំពេញ VOD មិនអាចតកតងសូមព័ត៌មានបន្ថែមពីអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសាននិងលោកស៊ូយ៉ារ៉ាបានទេប្រធាននាយកដ្ឋានកិច្ចការបោះឆ្នោតនិងនីតិកម្មគណៈបកសង្គ្រោះជាតិលោកស្រីមេសុភារីអះអាងថាមូលហេតុនៃការប្តឹងសូមរាប់សន្លឹកឆ្នោតនេះគឺដោយសារក្នុងឃុំសង្កាត់ខ្លះសម្លេងឆ្នោតរវាងគណៈបកទាំងពីរលើគ្នាតែបន្តិចតែចំនួនសន្លឹកឆ្នោតមិនបានកើនច្រើននិងថាពេលរាប់សន្លឹកឆ្នោតមន្ត្រីការិយាល័យរាប់សន្លឹ
ចំពោះលក្ខខណ្ឌនៅក្នុងច្បាប់តែម្ដងបើសិនតែការណាលំអៀងយ៉ាងច្រើនក៏ដោយក៏ការណាលំអៀងនេះមានលក្ខណៈជាពិសេសនៅក្នុងច្បាប់តែម្ដងនៅពីកោជបលោកហងពុធាឲ្យដឹងថាចំពោះសំណើសុំរាប់សិលឹកឆ្នោតឡើងវិញលោកថាកោជបមិនទាន់សម្រេចនៅឡើយទេព្រោះកំពុងពិនិត្យលើពាក្យបណ្ដឹងទាំងនោះបាទអាហ្នឹងគឺគាត់មានភាពមិនទុកចិត្តណាស់នៅក្នុងនាយការរាប់សិលឹកឆ្នោតកន្លងមកអញ្ចឹងហើយគាត់ស្នើសុំឲ្យមានការរាប់ឡើងវិញណាដើម្បីរងបានក៏មានសតាងអញ្ចឹងគាត់អាចមានបញ្ហាអីហើយដែលគាត់អះអាងថាអាចមានភាពមិនប្រកបដីក្នុងការរាប់ឲ្យអីអញ្ចឹងណា នាយកប្រតិបត្តិអង្គការនៃហ្វ្រេងលោកសំគុណធីមីយល់ថាដំណើរការបោះឆ្នោតឡើងវិញទោះបីមានភាពត្រឹមត្រូវច្រើនដោយថាកោជបបានខិតខំផ្ទៀងផ្ទាត់ទៅនៃបោះឆ្នោតឡើងវិញទោះបីមានភាពយឺតយ៉ាវក្នុងការប្រកាសលទ្ធផលបន្តអាសន្នក៏ដោយលោកសង្កេតឃើញថាតាមលទ្ធផលបឋមគណៈបកកណ្ដាលអំណាចហាក់បាត់បង់សម្លេងគ្រប់គ្រងបើធៀបនឹងអាណត្តិមុនៗប៉ុន្តែលោកថាវាក៏អាស្រ័យលើការសម្រេចរបស់កោជបថាតើនឹងដោះស្រាយមិនដឹងទ
ហើយដោយការសម្បត្តិធ្វើជាបតាវាប៉ះពាល់ដល់ផលបោះឆ្នោតអត់ដល់វាប៉ណ្ណឹងថាសិលាឆ្នោតមិនបានការនឹងតែគិតថាមិនបានការមិនត្រឹមត្រូវឬយ៉ាងម៉េចឬក៏យ៉ាងម៉េចចំនួនមិនដឹងនោះវាអាចប៉ះពាល់ដល់ការឡាយមួយមួយអត់លទ្ធផលរបស់វាប៉ះពាល់គេមិនរាប់ទេគឺលុះត្រាតែថាមិនប៉ះពាល់វាប៉ះពាល់ចឹងដល់ថាសិលាឆ្នោតទីនឹងប្រកាសនេះខុសគ្នាតិចតួចទេ៣ 4 5 6 7 8 9 10 11 អីចឹងទៅគេអាចស្ដឹងរាប់ឡ
ការប្តឹងសុំរាប់សិលឹកឆ្នោតឡើងវិញរបស់គណៈបកកណ្ដាលអំណាចគឺជាលើកដំបូងហើយចាប់តាំងពីកម្ពុជារៀបចំការបោះឆ្នោតគុំសង្កាត់នៅថ្នាក់ជាតិដល់ខ្លួនឯងប៉ុន្តែបើតាមឯកសារការពីការបោះឆ្នោតឆ្នាំ1996ដែលរៀបចំដោយអ៊ុនតាក់នោះគណៈបកប្រជាជនកម្ពុជារបស់លោកហ៊ុនសែនក៏ធ្លាប់ប្រឹងតវ៉ាសុំរាប់សិលឹកឆ្នោតឡើងវិញដែរបន្ទាប់ពីលទ្ធផលបោះឆ្នោតកាលនោះបង្ហាញថាគណៈបកហ៊ុនស៊ិនប៉ិចរប
ពីពន្ធដល់ 7%រដ្ឋមន្ត្រីក្រសួងការពារជាតិលោកទៀបបាញ់ក៏ធ្លាប់ព្រមានវិបត្តិថ្មីចំពោះជនណាដែលហ៊ានចេញមុខតវ៉ាលទ្ធផលបោះឆ្នោតការព្រមានរបស់លោកទៀបបាញ់ត្រូវបានការពារដោយលោកហ៊ុនសែនបានអះអាងលើ Facebook របស់លោកថាគណៈបកប្រជាជននៅតែជាអ្នកដំណែងជាមេឃុំសង្កាត់ភ្នាក់ច្រើនដោយថាទទួលបានសម្លេងជាង3លានប្រាំសែនសន្លឹកស្មើនឹង 51.53%ការឡើងជាង 31សម្លេងបើធៀបនឹងការបោះឆ្នោតឆ្នាំ2013ចំណែកទិន្នន័យពីបន្ទប់ស្ថានការដែលជាបណ្ដុំអង្គការឃ្លាំមើលការបោះឆ្នោតបានកត់ត្រាថាគណៈបកប្រជាជនកម្ពុជាទទួលបានសម្លេង 50 ដុល្លារដែលគណៈបកលោកបានសន្យាផ្ដល់ទៅឃុំសង្កាត់នៅអំឡុងយុទ្ធនាការឃោសនាបោះឆ្នោតប៉ុន្តែគណៈបកសង្គ្រោះជាតិបានបញ្ជាក់គោលនយោបាយ50ម៉ឺនដុល្លារគឺតតែគណៈបកប្រឆាំងឈ្នះការបោះឆ្នោតឆ្នាំ2013ទើបអាចអនុម័តថវិកាជាតិមកប្រើប្រាស់បន្ទាប់ពីបាត់បង់ការគ្រប់គ្រងនៅតាមឃុំសង្កាត់ដល់ទៅជិត 600 ទៅប្រជាពលរដ្ឋឲ្យទៀមទាថាវិការកន្លះលានដុល្លារដែលគណៈបក្សសង្គ្រោះជាតិបានសន្យាផ្ដល់ទៅឃុំសង្កាត់ក្រោយការបោះឆ្នោតថ្នាក់មូលដ្ឋានកាលពីចុងសប្ដាកន្លងមកនេះប៉ុន្តែក្នុងវេទិកាថ្លែងអំណរគុណម្ចាស់ឆ្នោតនៅស្រុកស្អាងខេត្តកណ្ដាលនាព្រឹកថ្ងៃទី 7 ខែមិថុនានេះលោកកឹមសុខាបានថ្លែងថាក្រុមអ្នកគាំទ្របក្សកណ្ដាលទាំងនោះកំពុងបំភ្លៃខុសពីការពិតនិងធ្វើឲ្យប្រជាពលរដ្ឋមានការភ័ន្តច្រ
ខ្ញុំកំពុងតែបំផ្លោវាបំភ្លៃណាបងប្អូនបំភ្លៃ គេថាឥឡូវខុំម៉ាងជិតអានិកជឿនគូនថែមណាមានយាយថាយកចំណឹងប៉ុន្តែទៅមហាសមារដោយរួចនៅប្រជារដ្ឋខំបក់ថែមទៀតណាបោះប៉ុណ្ណឹងអត់ព្រមធ្លាក់កលាស់លៀនទេប្របោះពីព័ន្ធ16ទៀតបើធ្លាក់កលាស់លៀនមកឃុំមកលោកកាន់សុខាបានថ្លែងទៀតថាក្នុងការបោះឆ្នោតឃុំសង្កាត់អាណត្តិនេះនៅក្នុងស្រុកស្អាងខេត្តកណ្ដាលគណៈបក្សសង្គ្រោះជាតិឈ្នះ12ឃុំ លោកថានេះជាសញ្ញាវិជ្ជមានមួយនឹងធ្វើឲ្យគណៈបក្សសង្គ្រោះជាតិឈ្នះឆ្នោតដឹកនាំរដ្ឋាភិបាលនៅឆ្នាំ2018ខាងមុខនេះអ្នកនាំពាក្យគណៈបក្សប្រជាជនកម្ពុជាលោកសួរយ៉ារ៉ាមានប្រសាសន៍ថាលោកមិនចាប់អារម្មណ៍នឹងការលើកឡើងរបស់លោកកឹមសុខានោះទេដោយលោកថាពលរដ្ឋប្រជាឆ្នោតគាត់យល់ច្បាស់ពីសារនយោបាយភូតកុហករបស់មេដឹកនាំបក្សប្រជាជនរូបនោះសំខាន់បំផុតគឺប្រជាពលរដ្ឋកាន់តែយល់ដឹងជាងមុនកាន់តែឆ្
ដែលមានការផ្លាស់ប្តូរទៅជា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 ការផ្លាស់ប្
រួមទាំងលោកបណ្ឌិតសុកទូចផងនោះបានអះអាងថាគោលនយោបាយលុយកន្លះលានដុល្លាររបស់គណៈបក្សសង្គ្រោះជាតិមិនទាន់អនុវត្តបានទេព្រោះមេឃុំចៃសង្កាត់មួយចំនួនសមត្ថភាពនៅទៀត ប៉ុន្តែគណៈបកប្រឆាំងធានាថានឹងបង្រៀនមេឃុំមកពីក្រុមគណៈបកនយោបាយឲ្យចេះគ្រប់គ្រងលុយចំនួន50ម៉ឺនដុល្លារក្នុងការអភិវឌ្ឍមូលដ្ឋានជាលុយផ្ដល់ពីថ្នាក់ជាតិប្រចាំឆ្នាំបើគណៈបកសង្គ្រោះជាតិដឹកនាំរដ្ឋាភិបាលក្រោយការបោះឆ្នោតឆ្នាំ2013នយោបាយប្រតិបត្តិសម្ព័ន្ធករណីភាពសង្គមកម្ពុជាលោកសំជ័យយល់ថា ការលើកឡើងរបស់មន្ត្រីរដ្ឋាភិបាលដែលជំរុញឲ្យពលរដ្ឋទាលុយពីប្រជាជនលោកថាការធ្វើយុទ្ធនាការអធិគាតខ្លួនឯងទីនៃការប្រើប្រាស់សហវិជ្ជាជីវៈគឺខុសពីអ្វីដែលពួកគេលើកឡើងហ្នឹងថាសហវិជ្ជាជីវៈដែលអនុម័តឬក៏ឯកភាពពីរដ្ឋាភិបាលហើយនឹងមានការឆ្លងការអនុម័តពីប្រជាជាតិដែរអញ្ចឹងវាមិនមែនជាសហវិជ្ជាដែលបានមកពីប្រភពគណៈបកទេវាជាសហវិជ្ជាជាតិ បើសិនជាមហាជនដឹងពីវិស័យវិទ្យារបស់ដំណើរការនៃការប្រកាសថាវិការឬក៏ប្រភពនៃថាវិការសម្រាប់ក្រុមការនឹងវាធ្វើឲ្យតម្លៃនៃអ្នកដែលនិយាយទាំងបំពេញនឹងគឺកាន់តែធ្លាក់ចុះហើយវាអាចប៉ះពាល់ធ្ងន់ធ្ងរដល់វិជាប្រិយភាពរបស់គណៈបកនយោបាយតែជាអ្នកគ្រប់គ្រងនឹងស្ថានភាពនឹងតាមលទ្ធផលក្រៅផ្លូវការបង្ហាញថាគណៈបកប្រជាជនកម្ពុជា ថយចុះមេឃុំចៃសង្កាត់ពី1508កាលពីឆ្នាំ2012មកនៅ1158ឆ្នាំ2017ខណៈគណៈបកសង្គ្រោះជាតិកើនមេឃុំពីចំនួន40ទៅដល់482មេឃុំចៃសង្កាត់លោកអ្នកនាងស្ដាប់ជាទីមេត្រីរីឯអ្នកជំនាញខាងអភិបាលកិច្ចនិងសង្គមឯណោះវិញយល់ឃើញថា បកកណ្ដាលណាត់ដែលសម្រេចនៅតែអោបក្រសោបមន្ត្រីរបស់ខ្លួនដែលធ្លាក់ឆ្នោតនិងធ្វើឲ្យប៉ះពាល់បាត់បង់សម្លេងនៅពេលខាងមុខទៀតការយល់ឃើញនេះគឺបន្ទាប់ពីគណៈបកប្រជាជនកម្ពុជាសម្រេចទទួលយកមេឃុំចៅសង្កាត់ដែលចាញ់ការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ឆ្នាំ2017មកធ្វើជាជំនួយការរដ្ឋមន្ត្រីឬជំនួយការស្ថាប័នរបស់រដ្ឋលោកហ៊ុនស្រីវត្តរីកា បានមានអ្វីប្រែប្រួលទេមេឃុំចៅសង្កាត់របស់គណៈបកប្រជាជនដែលបានជាប់ឆ្នោតជាង400នាក់នឹងត្រូវបានបកនេះជ្រើសយកមកធ្វើជាជំនួយការនិងទីប្រឹក្សារដ្ឋមន្ត្រីនៅតាមក្រសួងស្ថាប័នរដ្ឋនានាក្រោយពីលទ្ធផលនៃការបោះឆ្នោតឃុំសង្កាត់ចេញជាផ្លូវការកាលពីដំបូងឡើយមានលិខិតរបស់លោកស្រីម៉ែនសំអនក្នុងនាមលោកហ៊ុនសែនប្រធានគណៈបកប្រជាជនកម្ពុជាបានបញ្ជាឲ្យអ្នកចុះពង្រឹងបកនៅតាមខេត្តនីមួយៗត្រៀមខ្លួនទំនុកបម
ក្នុងការធ្វើគឺបង្កឲ្យមានភាពច្រឡូកច្រឡំរវាងកិច្ចការគណៈបកនិងកិច្ចការរដ្ឋតែលោកថាការដែលផ្ដល់ដំណែងថ្មីដល់មេឃុំចៅសង្កាត់ដែលចាញ់ឆ្នោតនោះគឺបង្កើនលទ្ធភាពការងារផងហើយក៏វាបង្កឲ្យមានបញ្ហាកាន់តែធ្ងន់ដោយសារតែកិច្ចការបកកាន់តែចូលមកក្នុងកិច្ចការដឹកនាំរដ្ឋកាន់តែច្រើន បាទមានបទពិសោធន៍រដ្ឋបាលច្បាស់លាស់មែនណាបើសិនជាប្រើនៅក្នុងផ្លូវល្អផ្លូវត្រូវផ្លូវដើម្បីនឹងការពៀវបម្រើប្រជាពលរដ្ឋខ្ញុំថាមិនអក្រក់ទេណាបាទក៏ប៉ុន្តែបើសិនជាគាត់ធ្វើការចូលមករដ្ឋបាលនៅដើម្បីបានធ្វើដំណើរទូនីតិដំណើរមិនតែប្រើថាប្រកាសបោះបាក់ចែកបានចែកគ្នាមិនដាច់អានោះវាខ្ញុំគិតថាប្រជាពលរដ្ឋលោកមិនមានទេណាបាទលោកនឹងពិនិត្យមើល ហើយលោកនឹងធ្វើការសម្រេចចិត្តនៅក្នុងពេលមួយឆ្នាំទៀតណាបាទប្រធានមជ្ឈមណ្ឌលពលរដ្ឋដើម្បីអភិវឌ្ឍនិងសន្តិភាពលោកយងកំឯងមានប្រសាសន៍ថានេះជាគោលនយោបាយរបស់គណៈបកនីមួយៗគ្មានអ្វីចម្លែកនោះទេតែលោកថាគណៈបកកាន់អំណាចគួរតែពិនិត្យអំពីបញ្ហានេះផងដែរដោយថាការជ្រើសរើសអ្នកដែលពលរដ្ឋមិនពេញចិត្តមកធ្វើការងារមានមុខដំណែងបែបនេះវារឹតតែធ្វើឲ្យបកប្រជាជនបាត់បង់សម្លេងឆ្នោតឆ្នាំ2018ទៅវិញទេ តែនៅវាលំអិតទៀតប៉ុន្តែនេះខ្ញុំគិតថាវាជាចំណុចជាគុណវិបត្តិរបស់គណៈបកមួយមួយប៉ុន្តែនិយាយវិទ្យាគណៈបកចំណាយក្តីទៅគណៈបកប្រឆាំងក្តីនៅពេលដែលខ្លួនឯងមានគុំចៅសង្កាត់របស់ខ្លួនដែលថាអត់ទទួលបានការគ្រប់គ្រងគ្រប់គ្រងហ្នឹងគួរតែសិក្សាពីមូលហេតុដែរថាវិជ្ជាជនក៏អត់ចូលចិត្តឬក៏វិជ្ជាជនក៏ចូលចិត្តបាទវិជ្ជាជនគេមិនចូលចិត្តកាលណាយើងព្យាយាមលើកទឹកចិត្តកាន់តែខ្លាំងថែមទៀតអាហ្ន
នយោបាយប្រដាប់សម្ព័ន្ធគណៈនាយកភាពសង្គមលោកសនជ័យយល់ថាការតែងតាំងអ្នកទាំងនេះមកជាជំនួយការនៅស្ថាប័នរដ្ឋនេះវាអាចនឹងប៉ះពាល់ទៅដល់ប្រសិទ្ធភាពការងាររបស់អ្នកទាំងនោះលោកបញ្ញុលថាបើសិនជាខ្លួនមិនអាចធ្វើការងាររក្សាទំនុកចិត្តប្រជាពលរដ្ឋឲ្យពេញចិត្តនឹងខ្លួនផងនោះការតែងតាំងនេះវាមិនត្រឹមតែបន្ថែមនៅបរិមាណមន្ត្រីកាន់តែច្រើនលើសលប់នៅក្នុងជួររដ្ឋាភិបាលប៉ុណ្ណោះទេវារឹតតែធ្វើឲ
ក៏មានការមន្ទិលការលើកឡើងជាប្រវត្តិបងជំនឿវាបង្ហាញនៅអង្គការយ៉ាងសំខាន់មួយនៅក្នុងការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់កាលពីថ្ងៃអាទិត្យទី4ខែមិថុនាឆ្នាំ2017នេះដូចដែរហើយអញ្ចឹងជំហានបន្តទៀតបើសិនជានៅតែមានគេហៅថាអត្ថប្រយោជន៍ណាមួយដែលមានការពាក់ព័ន្ធជាមួយនឹងចំណុចដែលប្រជាពលរដ្ឋ มันเป็นจัดนั้นมันเกิดมีเจริญกับความเมื่อใดหนึ่งของข้างในขนมกาบชนาโนชนาปีพรอับบายของมกนั้นบัตรตามมันตรีคณะปะประชิดจนคือโลกคนสายมันได้บอกบองมันตรีระบอกลวนเจ้าโนเต้ประตูใบจีมันตรีนุ๊กโปรอนมันเป็นจัดกระดอยสำคัญเอาแต่สมอตรังหนึ่งคณะปะ จะแสดงประเทศนิยุกธาดำรองตึ้งในกระทรวงอบรมโลกรีเสียงลงได้มีเรื่องอัศรพลเพลินในไอประเทศเกาหลีขังตะบงบรรทออปิดดอกบรรโชยเจิ้งมวยระยะเดี๋ยวไปทำไมนี่เตาบานกระทรวงอบรมดำลังฐานะออยบรรทันเตียนมวยเป็นเตียนกองอังกฤษโลกคนแซนได้บานวีสมาชิกสภีปะประชังปีเนี่ยก็เตาบานรัฐบาลโลกคนแซนดำลังฐานะออยบรรทันเตียนได้บรรทออปิอนุวัตโตจวบปนธนิกีตายมวยชนามรุ่ยโมก การในจังหวัดเราบ้านลงยงกรมเองโยธาจีเอาไว้แต่ทั่วไปปวดร้อนเหมือนเป็นจันทร์ตีหาวิอาทัวร์ปะพอแต่ดอกกาคอมโทรแต่ลูกปะการนำนายผ่องได้ปุ๊บไปงานนี้การน่าจะเอาไปสอบเนี่ยแต่กดตรงเบอร์เหมือนรอจุดพบเยอะกว่ารถอันนี้เยอะกว่ารถที่มันเป็นจัดเต้แบบการน่าจะเป็นจัดเต้ปะพอแต่ดอกเยอะไปเยอะประบอกขณะปะนั่งง่ายแบบอันนี้เรื่องฐานะนะแบบนั่งเรื่อง สำคัญแต่ตัวจากมาสปอนเซอร์เรื่องการสมัยยัดคือเสนอนโยบายหรือว่าคณะปะตัวบริษัทเนี่ยยืนท่าเรื่องนั้นเป็นได้ยืนอันนั้นก็คณะปะที่เธอต้องยืนก่อนมันยืนก่อนได้เจอก่อนนั้นตามด้านยืนก่อนได้วิจัยชุนท่าเรื่องค่าเรื่องเป็นได้ยืนอย่างไม่ขาด แต่ตัวชี้ยังในคดีประเทศคณะปะประชิดจนกัมพูชีโลคนสานทับปะคลุ้นเอาแต่คลังดอดายนั่งตัวบานกาคอมโตรการลางบันทามเตียนนั่งทานในชั้นปีปอนดับปรำใบขังมกคณะปะลงนั่งเอาแต่ชนะดังนอมรอดบันต่อเตียนคณะได้ปะประช่างทักคลุ้นเตรกาสำเร็งแต่บันเตียนปนน้อดับใบชนะกาบชนะชั้นปีปอนดับปรำใบขยมฮอนสไรวอด VOD ភ្នំពេញប្រិមត្តកំពុងស្ដាប់វីឌីជាទីមេត្រីគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានអំពាវនាវកុំឲ្យសាធារណជនភ័ន្តច្រឡំបន្ទាប់ពីសង្កេតឃើញថាមានបណ្ដាញសារព័ត៌មានមួយចំនួនចុះផ្សាយពីចំនួនអាសនៈឃុំសង្កាត់ដោយខ្លួនឯងហើយបែរជាថាចុះប្រភពពីកោះជបតទៅវិញ ក្នុងសេចក្តីប្រកាសព័ត៌មានចេញផ្សាយនៅថ្ងៃពុធនេះគោចុបបានបំភ្លឺថាមានបណ្ដាញព័ត៌មានក្នុងស្រុកមួយចំនួនបានផ្សាយខុសពីការពិតដោយពួកគេបានចុះផ្សាយពីចំនួនអាសនៈដែលបណ្ដាគណៈបកទទួលបានគោចុបបប្រកាសបដិសេធរាល់ការចុះផ្សាយរបស់បណ្ដាញសារព័ត៌មានទាំងនោះដោយថានេះជាដំណាក់កាលដែលគណៈកម្មការរិទ្ធនីខេតធ្វើការដោះស្រាយបណ្ដឹង ពាក់ព័ន្ធនឹងលទ្ធផលបោះឆ្នោតឃុំសង្កាត់ហើយថាគោចុបបកំពុងត្រៀមដោះស្រាយបណ្ដឹងទាំងនោះក្នុងករណីភាគីណាមួយជំទាស់ឬមិនពេញចិត្តបើតាមសេចក្តីប្រកាសគោចុបបថាខ្លួនបានត្រឹមតែផ្សព្វផ្សាយលទ្ធផលបោះឆ្នោតបឋមតាមទូរទស្សន៍ជាតិកម្ពុជាវិទ្យុជាតិកម្ពុជានិងគេហទំព័រគោចុបបតែប៉ុណ្ណោះចំពោះលទ្ធផល បោះឆ្នោតឃុំសង្កាត់ផ្លូវការពីចំនួនអាសនៈនិងបេក្ខជនមកពីគណៈបកជាប់ឆ្នោតនោះក៏ជួបបោះថានឹងប្រកាសយ៉ាងយូរត្រឹមថ្ងៃទី23ខែមិថុនាក្រោយពីទៀងផ្ទាត់នឹងដោះស្រាយបណ្ដឹងចាប់សັບគ្រប់លោកអ្នកនាងស្ដាប់ជាទីមេត្រីព័ត៌មានដាច់ណឡៃមួយទៀតកម្មកករោងចក្រកាត់ដេរស្លៀកសម្លៀកបំពាក់មួយនៅបណ្ដោយផ្លូវវែងស្រេងក្នុងសង្កាត់ចោមចៅរាជធានីភ្នំពេញនៅថ្ងៃពុធនេះបាននាំគ្នាបន្តតវ៉ាបន្តពី
ទៀមទាឲ្យដំណាងពួកគេ10នាក់បានធ្វើការងារធម្មតាវិញនិងទៀមទាសូមឲ្យថៅកែកាត់លុយត្រឹម 50% ខណៈពួកគេឈប់ពីថ្ងៃបន្ថែមកាលពីពេលបោះឆ្នោត
កម្មករផ្នែកនេះកញ្ញាកែវផល្លាប្រាំអ្នកសារព័ត៌មានថាកម្មករនៅរោងចក្រ6ជាន់បាននាំគ្នាឈប់ពីថ្ងៃបន្ថែមដើម្បីទៅបោះឆ្នោតដោយថាកម្មករទាំងនោះភាគច្រើននៅខេត្តឆ្ងាយៗកញ្ញាបន្ថែមថាការដែលកម្មករឈប់បន្ថែមពីថ្ងៃគឺពួកគេបានស្នើសុំឲ្យភាគីក្រុមហ៊ុនកាត់លុយពួកគេត្រឹម50%នៃចំនួនឈប់ពីថ្ងៃនោះប៉ុន្តែខាងក្រុមហ៊ុនមិនបានឆ្លើយតបឡើយហើយថាពេលកម្មករឈប់បែរជាកាត់លុយបំណាច់ឆ្នាំន
ตัดจังเมนสุดตบชนาวถ้าเลิกตัวปวดบ้องสมาจะต้องออกเคลียร์เมนอัดกระทรวงการเงียบเละจ่อเมาให้แต่หาเจ็บคางขนมมันอ้อยดังให้อดเมนปรับกรรมก้อยดังท้าตบชนาวอัดอดเมนปรับเต้ชอบเป็นไงนั่งงานตัดจิตสุดตบปวดยมไปปวดยมนั่งสกชงายเหมือนท่านนั่งเจ็ดเต้เนี่ยคลาดหนึ่งตอนเมนใจนั่งขนมเป็นอย่างไรบ้องบ้านนั่งปัดตบบองนั่งโฟซัสนั่งกระปงจามนั่งเสียมเรียบอ้อยเตอร์ตอนอัดเนี่ยสบายเรียง จ้องตะบอชนาวเด็กเมนสบอกเกดำนางกรรมกรมเนี้ยขนมจำนองดอมเนี้ยได้กรมหุ้นผิวกลางเงี้ยลุเสียงวิจัดในใหญ่ท้าปู่กวดเหมือนบานเด็กน้อมกรรมกรต่อวานุตีคือกรมกรรมกรต่อว่าโดยครูนไอ้บรรทุบปีกรมหุ้นกัดลุยปู่เก้เหมือนซ่อมเห็ดพอลลุบรรทอท้ากาเด็กกรมหุ้นเสียเยี่ยมจอดลุหนึ่งมนุษย์เสียงตีนท่าจินเนียงยุ่งอ้อยกรรมกรต่อวานุคือเจเจตนาหรืออังสหจิบโดยท้าปู่กวดเจสกรรมชวนสหจิบจรณากรรมกรแต่จุ้ยหนึ่งกาเปี้ยพอไ
ជួដោយមិនបានជួនដំណឹងដល់ពួកខ្ញុំផងការជួនេះដោយតកកហល់ដោយមិនមានមូលហេតុច្បាស់លាស់ដែលចោតប្រកាន់លក្ខណៈថាខ្ញុំប្រព្រឹត្តបទល្មើសអីឬក៏ខុសលក្ខខណ្ឌការងារមេត្រា 8 3 អីហ្នឹងគឺវាអត់មានហ្មងចេតនាឬអើងថាជីវិតតែម្ដងបើតាមខ្ញុំយល់ឃើញទស្សនភាពអាគតកម្មរយៈពេល 2 3 ថ្ងៃកន្លងទៅហ្នឹងគេមានចេតនាបង្អាក់នៃការចោមជីការរបស់ពួកខ្ញុំដោយមានចេតនាមួយគឺរ៉រឿងដើម្បីឲ្យខ្ញុំនឹងលាឈប់ចា
วิวดีมันนายสมกาเฉลยตอบปีเพียกีรุงจะบานเตี้ยจมปุกปัญหานีประเทียนในโยกระทานดอสไรวิเวียโกตะกัมปาตะกัมในกระทรวงการเงียดเนื้อมันดอมันดาวิเชียจีเวียลูกว่าอยู่วัฒนาเมียภาษาท้าลูกมันบานดังเรื่องนิตีโดยท้าลูกมันเมียนตูนิตีดอสไรขนมคันปูเซนเจนุเตจมในเนี่ยนอมเปี้ยกระทรวงการเงียดลูกเฮซูตุรศัพท์โจจระดองมันตะตูลสมมินเจท้ากาต่อว่าระบบกรรมกรโนทไงนี้ยืงก่อสังเกตคืนเมียนสมัตตะกิจมวยจำนวนจำคลัวมือหนึ่งกาเปียรุงจะผ่องได้ กรมกรรมกรดังท้ารุงจะเซาเลนเฮารุงจะประมวยชวนเมียนกรรมกรสรบจุดปีปอนเนี้ยโดยเพื่อเชิญบานเจงตอว้าให้กรรมกรเตียงนุ๊กประเมียนท้าประสันบะเมียนดำนอสายตีปุกี้หนึ่งนวมเนี้ยตุรกิจอันดรากุ้มปีกระทรวงการเงี้ยหนึ่งสถาบันรัฐเซนตีน สมพลสหจิบจรณากรรมก้อนโนทไงนี้บานเจ้งสกได้แถลงการมุ้ยโดยจัดตุกาบชูการเงี้ยถนัดเดินนุ่มหนึ่งสกรรมชวนระบอบคลุนุคือจิการเอิงหนึ่งปนป้องรมเลสหจิบเอกเรียดปีสำนักเพียรที่กรมหุนเฮท้าตรงวื้อระบอบกรมหุนฟื้นนุคือกรมปุ้งรมลูกชั้นสไดปีการเงี้ยหนึ่งอนุสัญญาระบอบองค์การอันตรายเจียดคางการเงี้ยไอโลเตียงสรงสมพลสหจิบนี้บานอำเปียวเนี้ยสมอยกระทรวงการเงี้ยองค์การอันตรายเจียดเนี่ยมันเจียติงหนึ่งสถาบันเปียปวนเซนจีดจุยอันตรากุ้ม เลือกการในนี้ผ่องได้ขยมขุดสกุลวิโอดีพนมเปญบาดลูกในนี้สนับจิตติมิตรัยปรมินจิตนเป็นนี้จับใต้ปันแหน่บรรทออปีปรมินอันตรายจิตลูกแนนบันสนับมัดปีเพียสได้ปีใต้ลาตะพาร์คุ้มสังกัดปีนี้เจ้าอติปุลโดยมดักดอกก้าบอชนาวชนะปีปอนนับประมัยวิโอดีปรมินไอกรี ปอร์มินอันตรายจีนในปีนี้จมเรียบจูนโดยโลกโซเชียลดอมโลกในกระดอกใส่ประโดยโคชบับบานวีประหาเลยทีนี้เกียร์ดอทโมยระบบฟิลิปปินส์โดยบังกออิมินกระดิบารอมอัมปีกาแฮกประปอนคอมพิวเตอร์ระบบทีนี้เกียร์นุขณะได้กรมมันตรีกรมหุ้นบานดีเย่ในทีนี้ท้าวิเคราะห์ตายจีกับโฮไปใจกระติกคอมพิวเตอร์ขนมกรมหุ้นตายปนโนนี้โดยโยงตามกาจบสายระบบตีแผนเงียปอร์มินเอเอปีอติทิจนทีนี้เกียร์ก็ฟิลิปปินส์บีพีไอบานพญาปาลในทีนี้โดยเหมือนอาโจตะขนมคะแนนในระบบปุกิตามออ
miên cả đó nâng đạ sạch prác đòi khổ chú bạp. Thì này kia BPI, bàn dây khăn ông sẽ đi bà ká phò ra miên mùi thá. Bà nhà hà ní, cả chanh pi cầm hô đồng nà ká tân ở nây kháng khăn ông. Để trữ bàn kê rô khớn nâng thất khá ông ká đọc sài. Bà bọn đọ hốt sạch prác tam online, trữ bàn phá. Bọn tay xa khá thì này kia nơi tay bàn tọ bác. Bà tu bây chìa ká đọ hốt sạch prác trữ chồng nai pêl dù khả đòi. ទីសាភិបាលធនីកាកដាល់ហ្វីលីពីនបាននិយាយថាពួកគេទទួលយកការបញ្ចូលរបស់ធនីកាBPI ថាគ្មានការហែកចូលប្រព័ន្ធកុំព្យូទ័រនោះឡើយប៉ុន្តែធនីកានេះនឹងត្រូវធ្វើការស៊ើបអង្កេតផ្ទាល់ថែមទៀតបាឡូនេះនឹងស្ដាប់ជាទីមេត្រីព័ត៌មានអន្តរជាតិជាបន្តនេះយើងតាមដានមើលបញ្ហាចម្រូងចម្រាសជុំវិញការដាក់ពង្រាយខែលការពារមីស៊ីលរបស់អាមេរិកការិយាល័យប្រធានាធិបតីកូរ៉េខាងត្បូងបាននិយាយនៅថ្ងៃនេះថា កូរ៉េខាងត្បូងនឹងផ្អាកការដាក់ពង្រាយខែលការពារមីស៊ីលអាមេរិកដ៏ជំរងចម្រាស់រហូតទាល់តែការវាតម្លៃផលប៉ះពាល់ផ្នែកបរិស្ថានដែលចេញបញ្ជាដោយប្រធានាធិបតីថ្មីត្រូវបានគេធ្វើឡើងរួចរាល់នេះដោយយោងតាមការចុះផ្សាយរបស់ទីភ្នាក់ងារព័ត៌មាន AFP ក្រុងស៊ីអ៊ូលនៅក្រោមរដ្ឋបាលអតីតប្រធានាធិបតីអ្នកស្រីផាកកិនហេកាលពីឆ្នាំមុនបានឯកភាពដាក់ពង្រាយប្រព័ន្ធស្កាត់ចាប់មីស៊ីលដ៏ខ្លាំងក្លាដើម្បីទប់ទល់ទៅនឹងការគំរាមកំហែងពីកូរ៉េខាងជើងដែលមានអាវុធនុយក្លេអ៊ែរបើទោះបីជាបង្កឲ្យក្រុងប៉េកាំងខឹងសម្បារក៏ដោយក្រុងប៉េកាំងបានចាត់ទុកការដាក់ពង្រាយខែលការពារមីស៊ីលនេះ ជាការគម្រាមកំហែងទៅលើសមត្ថភាពកងទ័ពរបស់ខ្លួនជាងទម្រោបាញ់គ្រាប់មីស៊ីលចំនួន2គ្រឿងត្រូវបានគេដាក់ពង្រាយនៅភាគខាងត្បូងនៃស្រុកស៊ីងជូជាទីដែលអ្នកស្រុករាប់រយនាក់បានផ្ទុះកំហឹងតវ៉ាជុំវិញអ្វីដែលពួកគេមើលឃើញថាជាការបង្កផលប៉ះពាល់ផ្នែកបរិស្ថានកើតចេញពីអាគុយដែលប្រើនៅក្នុងប្រព័ន្ធការពារមីស៊ីលនោះ មន្ត្រីជាន់ខ្ពស់ម្នាក់នៅការិយាល័យប្រធានាធិបតីបានប្រាប់អ្នកយកព័ត៌មានថាគ្មានការចាំបាច់ដកជើងទម្រោបាញ់គ្រាប់មីស៊ីលទាំងនោះតែត្រូវបានគេដាក់ពង្រាយរួចហើយនោះទេមន្ត្រីដដែលនោះបានបន្ថែមថាទោះជាយ៉ាងណាការដាក់ពង្រាយប្រព័ន្ធការពារមីស៊ីលបន្ថែមទៀតគួរតែត្រូវបានធ្វើឡើងក្រោយពីមានការវាយតម្លៃលើផលប៉ះពាល់ផ្នែកបរិស្ថាន ការផ្អាកការដាក់ពង្រាយប្រព័ន្ធខែលការពារមីស៊ីលនេះបានកើតឡើងពីថ្ងៃក្រោយពីលោកមូនបានបញ្ជាឲ្យមានការស៊ើបអង្កេតទៅលើផលប៉ះពាល់ផ្នែកបរិស្ថានដើម្បីទទួលបានការគាំទ្រកាន់តែច្រើនពីមហាជនសម្រាប់គម្រោងនេះបាឡូនេះនឹងស្ដាប់ជាទីមេត្រីយើងបញ្ចប់ព័ត៌មានអន្តរជាតិនៅល្ងាចថ្ងៃនេះជាមួយការតាមដានមើលដំណើរវិវត្តជុំវិញវិបត្តិ កាតូតនៅតំបន់ឈូងសមុទ្រប៉េកប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំនៅថ្ងៃនេះបានជំរុញឲ្យមានឯកភាពនៅតំបន់ឈូងសមុទ្រប៉េកជាសារមួយដែលកើតឡើងតែប៉ុន្មានម៉ោងក្រោយពីលោកគាំទ្រប្រទេសអារ៉ាប៊ីសាអូឌីតនឹងការសម្រេចចិត្តរបស់ប្រទេសនេះក្នុងការបដិសេធទំនាក់ទំនងកាតូតជាមួយប្រទេសកាតានេះដែលយោងតាមការចុះផ្សាយរបស់ទីភ្នាក់ងារព័ត៌មាន AFP នៅក្នុងជំហរផ្លាស់ប្តូរមួយប្រទេសអារ៉ាប៊ីសាអូឌីតអេហ្ស៊ីបអារ៉ាប់រួមនិងបារ៉ែនបានប្រកាសកាលពីថ្ងៃច័ន្ទថាពួកគេបានកាត់ផ្តាច់ទំនាក់ទំនងការទូតនិងបិទផ្លូវអាកាសផ្លូវគោកនិងផ្លូវទឹកជាមួយប្រទេសកាតាដោយបង្កឲ្យមានវិបត្តិធំបំផុតនៅក្នុងពិភពអារ៉ាប់នៅក្នុងរយៈពេលប៉ុន្មានឆ្នាំនេះបណ្ដាប្រទេសទាំងនោះបានចោទរដ្ឋសម្បូរព្រៃនៅឈូងសមុទ្រប៉េកនេះថា បានគាំទ្រក្រុមជ្រុលនិយមនិងរបៀបវិរៈរបស់ប្រទេសអ៊ីរ៉ង់ដែលជាសត្រូវធំរបស់រដ្ឋាភិបាលក្រុងរីយ៉ាតលោកត្រាំបានហក់ចូលក្នុងវិវាទនេះភ្លាមដោយបានបង្ហោះសារដែលជាសញ្ញាបង្ហាញនៃការគាំទ្រដល់កិច្ចខិតខំប្រឹងប្រែងឡោមព័ទ្ធប្រទេសកាតាឲ្យឯកោបើទោះបីជាប្រទេសនេះជាមូលដ្ឋានកងទ័ពអាកាសអាមេរិកដ៏ធំនៅតំបន់មជ្ឈិមបូព៌ាក៏ដោយ លោកត្រាំបានបង្ហោះសារថាបណ្ដាប្រទេសទាំងនេះនិយាយថាពួកគេនឹងប្រកាន់ជំហរតឹងរឹងចំពោះការផ្ដល់មូលនិធិដល់ក្រុមជ្រុលនិយមហើយប្រទេសទាំងនោះសុទ្ធតែចង្អុលទៅរកប្រទេសកាតាលោកបន្ថែមថានេះប្រហែលជាចំណុចចាប់ផ្ដើមនៃទីបញ្ចប់របស់ចលនាភេរវកម្មវិធានប្រតិការ កាលពីឆ្នាំ2012គណៈបកប្រជាជនកម្ពុជាបានគ្រប់គ្រងអាសនៈឃុំសង្កាត់ចំនួន1592ចំណែកគណៈបកសំរងស៊ីនិងគណៈបកសិទ្ធិមនុស្សបូកបញ្ចូលគ្នាបានតែ40អាសនៈតែប៉ុណ្ណោះប៉ុន្តែសម្រាប់ការបោះឆ្នោតឃុំសង្កាត់អាណត្តិទី4ឆ្នាំ2017នេះបើទោះបីក៏ជបមិនទាន់ប្រកាសលទ្ធផលផ្លូវការក៏ដោយតែអ្នកនយោបាយបង្ហាញលទ្ធផលក្រៅផ្លូវការមកថា
ខណៈបកប្រជាជនកម្ពុជាបានថយចុះអាសនៈឃុំសង្កាត់អស់ជិត 500 លោកនីរ៉មត្រៃហ៊ុនសែនបានលើកឡើងទៀតថាតាមទួលលេខមិនទាន់ផ្លូវការចំនួនអ្នកទៅបោះឆ្នោតជិត 7លាននាក់គណៈបកប្រជាជនកម្ពុជាទទួលបានជាង 3លានសម្លេងស្មើនឹង 61% កើនឡើងជាង 30%ធៀបនឹងការបោះឆ្នោតឆ្នាំ 2013លោកហ៊ុនសែនបានលើកឡើងទៀតថាគណៈបកប្រជាជនកម្ពុជានិងឈ្នះការបោះឆ្នោតនៅឆ្នាំ 2013ទៀតបើធៀបចំនួនអ្នកគាំទ្រនៅពេលនេះទៅនឹងចំនួនអាសនៈរបស់គណៈបកលោកនៅក្នុងសភាបើតាមការអាងរបស់គណៈបកធំធំទ
ដោយសារតែឆ្នាំ2012 ដោយសារតែឆ្នាំ2012គណៈបកប្រជាជនកម្ពុជាគ្រប់គ្រងអាសនៈឃុំសង្កាត់ចំនួន1850ពូលគឺបាត់អស់ជាង450សាសនា តើលទ្ធផលបោះឆ្នោតដូចឆ្នាំនេះឆ្លុះបញ្ចាំងយ៉ាងដូចម្ដេចដល់ការបោះឆ្នោតជាតិឆ្នាំ2018 ផលនេះបង្ហាញថាបកប្រឆាំងបានចាក់ឬកៅនៅថ្នាក់មូលដ្ឋានក៏ដោយគណៈបកប្រជាជនក៏ត្រូវទទួលស្គាល់ថាយុទ្ធសាស្ត្រដែលខ្លួនបានធ្វើក្នុងរយៈពេល4ឆ្នាំនេះមិនទាន់អាចជួយឲ្យគណៈបកនេះវិលទៅរកជាជំនះតាមក្នុងដីដូចបានពីមុននឹងវិញទេបាទរីឯសង្គ្រោះជាតិដែលតែងតែគិតថាខ្លួននឹងឈានទៅកាន់អំណាចនោះក៏បានបង្ហាញច្បាស់ថាគឺមិនទាន់អាចទៅរួចទេមកដល់ពេលនេះគឺ 4 ឆ្នាំក្រោយមកណាដែលយើងធ្លាប់ឮថ
tam kiểm tra bệnh phía đây chấm nút lập nào đó nè đã còn rõ nhưng mà không tin ngày đi sạt lở ngày đi còn tập bầm bầy đi vì khi đi lọ cả mũi làm bầy tốc đi lọ nhà mình ở ngoài thằng tin nữa phải liệt chậm luôn nên tập hành phía làm bầy thôi giờ mới thời gian cái mũi bò rót làm bầy bạc cao chậm nữa ở bản khô hành phía anh đứng bàn dương hai chuyện từ nhà tập nhà ai và mình chẳng thấy viên anh ai nữa ទទួលប្រទៀងគ្នាប្រហែលប្រហែលគ្នានឹងតទៅទៀតបាទបើទោះបីជាលោកមាននីមិនបានបញ្ជាក់ថាអ្វីជាយុទ្ធសាស្ត្រគ្មានប្រសិទ្ធភាពរបស់គណៈបពាប្រជាជនកម្ពុជាក៏ដោយក៏ប៉ុន្តែគេសង្កេតឃើញថាជិតបួនឆ្នាំមកនេះមន្ត្រីគណៈបពាប្រឆាំងអ្នកខ្លមមើលសិទ្ធិមនុស្សនៅសមាគមអាតហុកមន្ត្រីកោជបអ្នកវិភាគនយោបាយសកម្មជនដីធ្លីត្រូវបានចាប់ឃុំខ្លួនអ្នកវិភាគនយោបាយដល់ល្បីឈ្មោះលោកកែមលីត្រូវបានគេបាញ
ศาสตราจารย์ที่สันนิยบายลูกโซจันทาลึกลางทาคณะปะได้คลั้งอาจจะเตี้ยนการกรมตรอปีมาจากชาวบ้านนู้ลูกทาตัวแต่มีรัชนาสมปวนเรื่องม้วมปีธนาชีตรหดดอลธนากรมชีตลูกโซจันทาวิพีธาการได้คณะปะปัจจุบันการบัญชีบานทะเลเจ้าปัจจัยประยุพีจำนวนอาสนะในขนงสพีการบัญชนาปีปอนบัยหนึ่งทอยอาสนะ คุมสังกัดในชนามปีปอนด์ปรมปีนี้ลูกท่าจีสัญญาณทะเลเจ้าปิจิประยุพีเตียงธนาชีตหนึ่งธนากรองจีตศาสตราจารย์วิจิสันยุบายรูปนุวิพีติดท่าในชนามปีปอนด์ปรมใบคณะป่าประชังตุ่มโนงจีมีนเปรียบชนะการบอชนาวด์ชราอันจีงคณะป่าการนำนายตามระยะปุงริยิริกายอุนธนาโมลธานีดาวิท่าบากระดาป่าการนำนายทเวกับนายตุ่มรุ่งระยะปีมุชนามตีนี้มันชลายต่อเตือนการจังบ้านระบอมจากชนาวด์นู หลักข้อพิจารณาเป็นเพิ่มชโลกจังสังเกตุตัวบานในตัวที่จะกรมคาคมสกัดใบดำนางเอาโทรศัพท์มาทำชาร์จเงินเพื่อกระดาษนี่อันนี้หลักเทียบเพื่อเป็นการบังชาร์จเชียงนุนจะให้เชียงมือหายมวยได้ละเชียงคนใหญ่กระดาษนี่ยังต่อตัวบังการความโตรชาร์จประธานที่ ศาสตราจารย์ที่สันยุบายบรูปติดกุลกไอมสวรรณราบันลึกหลังทาบ้านรัฐพอลบอชนาวนักกล่าวเชียร์ในชนามปีปอนด์ปรมปีนี้โดยเนี่ยนโยบายอ่างแม้นลูกวิพีธาอติปุระบอบปะประชังจับดาวปุงริเตียงธนาชีตหนึ่งธนากรองชีต ขณะหลายนั้นคือสุดมุ่งหน้ากระดาษปฏิชนนั้นเรียนการดิจิทัลครูในบ้านอ้อวังเช่นที่กระดาษมือชิดที่อาจจะดาวโยบายในขนมอนาติปอนด์นอปมไว้ดูมาตามกำเนิดในเนี่ยกรมโตรดูคะแนนนั้นคือการดูคะแนนเหมือนกับมันจะดูชิดที่การจะไอ้รายชอบที่การจะโฆษณาโยบายบอกปากเกณฑ์นั้นอาจจะดาวมูลฐานครบคุมสังกัดได้ผัวนัดมุ่งกระดาษสามสี่กระดาษสิบนู่นมีดำนางบอกรุ่นในกรุ๊ปมูลฐานคุมสังกัดได้นัดนี้ถูกใบคุมสังกัดได้จ่ายนั้นกระดาษ สุนทรเชียดเมียนเนี่ยดำนางบอกรุ่นในกรุ๊ปมูลฐานหนึ่งอ่ะจะให้นั่นเจียเก็บคลังมวยได้ละยืนใส่มือมันอาจมือดุ่มลงบานนะบ่าลูกแอมสวรรณราวิพีติดหากาจับด้ามจะกรึ้นในธนากรามเชียดระบกคณะป่าประชาในปีนี้ลูกแทกคณะป่าปัจจุบันกัมพูชีอาจหนึ่งบันบ้องเอาแก้บนต่อกรุบกรองอำนาจในชนามปีปอนด์ปรมใบป่าการอำนาจมือนู้มือสลายปีการถือกับนายตำรวจดอกปิงดิ้งมวยชลายตอบ ตัวหนึ่งระเบิดก้าวบอปชีพรวดระยะปีมวยชนามตีนีกูอยู่ใบมกนาปะสังกูชีตแต่เรื่องลางหาสมมือในเนี่ยครับมันเชื่อถ้าเธอบ้านนั้นก็มันจะมีอาจงไอ้ปวดแดงหรือในคมสังกัดมวยจุนนวลในกระดาษการนำนายกระดาษปฏิชนชนะกันเอาก็จีบรอดในคมสังกัดนั้นจอมบานหาสมมือไอ้ปวดคมสังกัดนั่นจัง กูอยู่บ้านนั้นเป็นหมดสรวจ้ะทีมวยทีปีเรื่องการจนหรือกรมสรรพากรมสังกัดบอกขนาดปะไปช่างหลังบุญปอนเทียงนี่ไปยืนก็ได้หายปรำปอนได้จนทำหายปรำปอนอาสนะนั้นวิจุยจีหัดอันอยู่ทศสมรำอัยสการเพื่อนขนาดปะนั้นอาชุสการเพียงอยู่บ้านเฉยๆรวมซ้อมแต่นั้นคุมสังกัดได้ขนาดปะไปช่างชนะจิตปรำโรยจนอาชุสการเพียงบ้านจราจรจรันนั้นที่จุ่มรุ่นอัยขนาดปะสังกูจีนั้นอา สอบสายกูอยู่ใบบอกตัวนักบัญชาการตลอดมูลฐานเป็นเชียร์ตลอดมูลฐานบัญชาการอยากจะรันจุ่มรุ่นอ้อยคณะปะการนำนายนี่มีการปรังไพรตุกตัวหรือกับประหยัดประหยายนี่บ้างมันดูโชคดีเวียทัวร์ไปจีบรอดนั่งเงียบเลือกการคอนโทรลถึงเลือกคณะปะเซ็นสรุปจีรูปแนววิพีตเลือกหลังแทนและแต่พอบอชนอตคุมสังกัดในชนามปีปอนด์ปรมปีนี้หนึ่งจีสมปิดกันแต่ครั้ง ปีเพียบมันจะบานรอในการบรรทอกรุบกรองอำนาจจึงบอกคณะปะปัจจุบันการบัญชีในชนามปีปอนด์ปรมใบบ่าวการฝึกกำนายตำรงประปวนตลาดกาเสวาสาธารณะอำเภอปุกระลุยการรวมรูปใดคลีประคายบรรทัดดิจกาประชนุลกรรมโกนึ่งปัญหาตีสากาศิกรรมจีดามมันเบียนประสิทธิภาพหนูขยมยมสกอน VOD พนมเพ็ญ บัดลูกในนิ้งสำหรับจิตติเมตรัยมุ่นนำมันจอบกัมพูชีปรมินไปลงอีกระบบวิญญาณดีขยมส้มสังขารปรมินสำคัญสำคัญโดยต่อเติมบรรทออปิกาบอชนาวดกรมประชาคมสังกัดกาปีจ้องสัปดาห์กันล่อหมกนี้ก็จะบอบ้านประกาศกาปีมาเซลเมนทาคลุ้นตัวตัวบานบันดังสรบจัดสมวยบันดังปีคณะปะนโยบายทมทมปีโดยปะการนำนัดน้อมหมกเลื่อมบันดังสนาสมรอบสลัดชนาวดหลังเวงคณะปะประชังน้อมหมกเลื่อมบันดังดักปีนี้หรือเนี่ยประเปิดบัดละมือฉบับบอชนาว
លោកណេនីសស្ដាប់ជាទីមេត្រីរីឯមេដឹកនាំគណៈបកសង្គ្រោះជាតិលោកកឹមសុខាដល់វិញបានដឹកដង្ហាក្រុមអ្នកគ្រប់គ្រងបកកណ្ដាលបានបំភ្លឺខុសពីការពិតជុំវិញការកញ្ចប់ថាវិការ50ម៉ឺនដុល្លារដែលបកលោកបានសន្យាផ្ដល់ទៅឃុំសង្កាត់នៅអំឡុងយុទ្ធនាការឃោសនាបោះឆ្នោតប៉ុន្តែគណៈបកសង្គ្រោះជាតិបានបញ្ជាក់គោលនយោបាយ50ម៉ឺនដុល្លារគឺតរតែគណៈបកប្រឆាំងឈ្នះការបោះឆ្នោតឆ្នាំ2018ទើបអាចអនុម័តថាវិការជាត
បាទលោកអ្នកនាងស្ដាប់ជាទីមេត្រីកម្មវិធីព័ត៌មានពេលល្ងាចរបស់ VOD ដែលបានផ្សាយជូនលោកអ្នកនាងស្ដាប់នៅពេលនេះចប់តែប៉ុណ្ណេះខ្ញុំបាទណាតសុភីរួមទាំងសហការីទាំងអស់សូមអរគុណនិងសូមជម្រាបលា